បងផៅ បាទ ចន្ទទីបងឯងនៅណា នៅចាំបឹង នៅចំ បឹង ភូមិចំបឹងហ៎ បាទបាទ ស្រុកអីគេបង ស្រុកប្រាសាទសម្បូរខេត្តកំពង់ធំ ចន្ទទីបងអាយុប៉ុន្មានឆ្នាំហើយនេះ អាយុ5ឆ្នាំទៅ6ឆ្នាំមកកណាត់ខាងមុខ10ឆ្នាំចន្ទទី បងជំរុះត្រេបង បាទបាទបាទ ជំរុះបានមួយថ្ងៃហើយ បាន12ថ្ងៃហើយជំរុះ ឥឡូវចាញ់ស្អាតទេ ចេញស្អាតចេញស្អាតចេញស្អាត អូតោះតែមើលលទ្ធផលក្រោយជំរុះ13ថ្ងៃហើយចាប់ផ្ដើមបាញ់ជាមួយនឹងឈុតទាញផ្កាពីផ្កាល្អទាំងអស់គ្នានេះបងប្អូនលទ្ធផលក្រោយដែលគាត់ជំរុះបានចំនួន13ថ្ងៃបាទចន្ទទីរបស់បងផៅបាទនេះបងប្អូន ចេញល្អនេះចេញស្រុកគ្នាល្អហើយស្អាតហើយបើនិយាយពីការជ្រុះក៏ជ្រុះស្អាតដែរបងប្អូនឃើញស្លឹកទេស្លឹកនៅក្រោមដើមជ្រុះបែបហ្នឹងហើយជ្រុះស្អាតបងប្អូនមើលផ្ទៃក្រោមស្លឹកក៏ឃើញដែរហេជ្រុះស្អាតហើយផ្ទៃខាងលើក៏ចេញបានស្អាតដែរអញ្ចឹងកាលពីដែលគាត់ជំរុះហ្នឹងគឺគាត់ជំរុះជាមួយនឹង Speed Thai O បាទគាត់ជំរុះជាមួយ Speed Thai O Speed Thai O គាត់ជំរុះនេះចំនួន6គីឡូបាទជំរុះចំនួន6គីឡូ Thai O ហើយបូកជាមួយនឹង13046ហ្នឹងនេះបាទ13046ឬស្ដេចផ្ការបស់យើងហ្នឹងគឺចំនួន4គីឡូលេខទឹក1000លីត្រហើយតាមពីគាត់បាញ់មកគឺបានចំនួន13ថ្ងៃនឹងថ្ងៃនេះហើយបាទ13ថ្ងៃនឹងថ្ងៃនេះហើយចេញស្អាតណាស់បងប្អូនហើយពេលដែលគាត់បាញ់ចម្រុះបានចំនួន13ថ្ងៃគាត់ក៏ចាប់ផ្ដើមបាញ់ជាមួយនឹង speed ផ្កាល្អ speed ផ្កាល្អនេះបងប្អូនគឺតួនាទីវាចូលទៅទាញផ្កា បាញ់ក្រោយជំរុះចាប់ពីចន្លោះ7ថ្ងៃទៅ10ថ្ងៃជាងបាទយកបំផុត2សប្តាហ៍ក្រោយជំរុះគឺយើងចាប់ផ្ដើមបាញ់តាមជាមួយនឹង speed ផ្កាល្អនេះហើយមកកញ្ចប់គឺចំនួន1គីឡូគាត់បាញ់ហ្នឹង1000លីត្រគាត់ដាក់ចំនួន4កញ្ចប់បាទដើម្បីឲ្យទាញផ្កាយកគ្នាតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលមានគោលបំណងចង់ជំរុះបាទហើយក្រោយជំរុះហ្នឹងយើងទាញផ្កាឲ្យបានលឿនត្រឹមរយៈពេល1សប្តាហ៍ហើយហ្នឹងគឺបាញ់ជាមួយ speed ផ្កាល្អទៅបាទបងប្អូនដែលចង់បានជាមួយឈុតទាំងអស់នេះអាចសាកសួរព័ត៌មានលម្អិតបន្ថែមពីខ្ញុំបាទគឹមឆៃឬ chat ចូលក្នុង page នេះតែម្ដងក៏បានសូមអរគុណ។